ជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំបាទទីដែរសំឡឹកនៅអត្ថបទដកស្រង់មួយដែលមានចំណងជើងថាទាំងស្អាតទាំងល្អនិងពូកែលេចធ្លាយមុខមាត់ពិតនិងអត្តសញ្ញាណរបស់អ្នកគ្រូបង្រៀនម្នាក់ដែលជិះម៉ូតូទៅបង្រៀនសិស្សឆ្លងកាត់នៅភូមិល្បាប់ បាទប្រិយមិត្តនេះគឺតាក់ទងនឹងអ្នកគ្រូម្នាក់ដែលយើងមើលឃើញថាសម្រស់ស្រស់ស្អាតវ័យក្មេងហើយតស៊ូពុះពីររាល់ឧបសគ្គជិះម៉ូតូកាត់ផ្លូវបាទភក់ល្បាប់បាទបណ្ដាលឲ្យរអិលដួលហើយត្រូវបានអ្នកលេងបណ្ដាញសង្គម Facebook ច្រើនបានឆ្លងកាត់នៅដីភូមិល្បាប់រអិលដួលក្រោយពីឃើញរូបភាពបែបនេះហើយធ្វើឲ្យអ្នកលេងបណ្ដាញសង្គមនឹងមានការអាណិតស្រឡាញ់ក៏ដូចជាចែករំលែកនិងលើកទឹកចិត្តបាទដល់អ្នកគ្រូផងដែរអញ្ចឹងប្រិយមិត្តយើងតាមដានលម្អិតមើលតើអ្នកគ្រូស្រស់ស្អាតអ្នកនេះនៅឯណាដែរកាលពីពេលបច្ចុប្បន្ននេះរូបថតប៉ុន្មានឆ្លាក់របស់អ្នកគ្រូវ័យក្មេងម្នាក់ដែលដួលម៉ូតូប្រឡាក់សម្លៀកបំពាក់ ទទួលបានដល់ការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់លេខបណ្ដាញសង្គម Facebook ដោយធ្វើដំណើរឆ្លងកាត់នៅផ្លូវភូមិល្បាប់ដើម្បីទៅបង្រៀនសិស្សហើយពេលបង្រៀនរួចនឹងត្រឡប់មកផ្ទះវិញស្រាប់តែរអិលម៉ូតូដួលបណ្ដាលឲ្យប្រឡាក់ប្រឡូកសម្លៀកបំពាក់អស់តែម្ដងដូច្នេះហើយទើបធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនបានចាប់អារម្មណ៍និងបានចែករំលែកដោយបានពោលពាក្យសរសើរថានេះហើយជាទឹកចិត្តគ្រូបង្រៀនក្រៅពីទឹកចិត្តល្អប្រពៃនិងចំណេះដឹងខ្ពស់ហើយនោះអ្វីដែលអ្នកលេងបណ្ដាញសង្គម មានអាយុ28ឆ្នាំជាកូនអ្នកស្រុកអូរាំងឪខេត្តកំពង់ចាមនិងជាអតីតនិស្សិតអសាសាភាសាអង់គ្លេសនៅសាកលវិទ្យាល័យឯកជនធំមួយសាខាខេត្តកំពង់ចាមសូមបញ្ជាក់ថាតាមរយៈរូបថតដែលបានបង្ហាញអំពីសកម្មភាពដួលម៉ូតូរបស់អ្នកគ្រូសំផស្សកំពុងត្រូវបានគេចែកចាយតតគ្នាជាច្រើននៅលើបណ្ដាញសង្គម Facebook ផងដែរបាទប្រិយមិត្តនេះគឺការលះបង់របស់អ្នកគ្រូស្រស់ស្អាតម្នាក់ដែលតស៊ូពុះពារដើម្បីបង្រៀនសិស្សបាទ ដោយឆ្លងកាត់នៅផ្លូវភូមិល្បាប់រហូតដល់ដួលម៉ូតូបាទប្រឡាក់ខោប្រឡាក់អាវអស់លេងបាទប៉ັດជាគោឲ្យអាណិតអ្នកគ្រូមែនតើហើយយើងមើលទៅសម្រាប់អ្នកគ្រូប៉ັດជាស្រស់ស្អាតមែនតើអរគុណណាស់ប្រិយមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទនៅថ្ងៃនេះ